គណៈជនជាទីគោរពនៅថ្ងៃពុធទី4ខែឧសភាឆ្នាំ2022ក្រសួងពាណិជ្ជកម្មបានរៀបចំពិធី of all Sato កម្ពុជាត뚜បានពានរង្វាន់មេដាយប្រាពិភពលោកនៅក្នុងឱកាសចូលរួមពិព័រណ៍ពិភពលោកនៅឌូបៃក្រសួងពាណិជ្ជកម្មនាព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2022នេះបានរៀបចំពិធី of all Sato ប្រារិច្ចនិច្ចកម្ពុជាត뚜បានពានរង្វាន់ប្រាពិភពលោកពីគណៈកម្មការរៀបចំពិព័រណ៍ពិភពលោកនៅការិយាល័យពិព័រណ៍អន្តរជាតិ អកថា BIE ក្រមអធិបតេយភាពលោកប៉ាន់សុស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនឹងជាប្រធានគណៈកម្មការអន្តរក្រសួងដើម្បីរៀបចំនិងចូលរួមពិព័រណ៍ពិភពលោកនិងពិព័រណ៍ពាណិជ្ជកម្មអន្តរជាតិនិងជាអគ្គស្នងការកម្ពុជាសម្រាប់ពិព័រណ៍ពិភពលោក2020ដោយបីពិធីនេះមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំនិងមន្ត្រីជំនាញនៃក្រសួងស្ថាប័នពាក់ព័ន្ធសិល្បៈកលសិល្បករានីនិងអ្នកសាព័ត៌មានជាច្រើនរូបក្នុងឱកាសនោះរដ្ឋមន្ត្រីប៉ាន់សុស័កបានសម្តែង បាននាការកោសសាសើនឹងវេយតម្លាយខ្ពស់ចំពោះមន្ត្រីពាក់ព័ន្ធទាំងអស់របស់ក្រសួងពាណិជ្ជកម្មសមាជិកសមាជិកាគណៈកម្មការអន្តរក្រសួងដើម្បីរៀបចំនិងចូលរួមពិព័រណ៍ពិភពលោកនិងពិព័រណ៍ពាណិជ្ជកម្មអន្តរជាតិសិល្បៈកលសិល្បៈរណីក្រមការងារវិជាស្ថានមហូបអាហារកម្ពុជាពាណិជ្ជករកម្ពុជាពីក្រុមហ៊ុន Beyond Retail Business និងភ្នាក់ងារពាក់ព័ន្ធដទៃទៀតដែលបានខិតខំប្រឹងប្រែងជំញាស់ររឧបសគ្នៅក្នុងការរៀបចំនិងចូលរួមក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រ កម្រិតពិភពលោកនេះរដ្ឋទទួលបានដឹកចុះជ័យជួនជាតិមិត្តភូមិទូស្ថិតនៅក្នុងកលទេសៈដ៏លំបាដែលពិភពលោកទាំងមូលកំពុងជួបប្រទេសនៅវិបត្តិនៃជំងឺរាជបាទ Covid-19 ក្តីលោករដ្ឋមន្ត្រីប៉មអិច្ចាថាចិត្តលទ្ធផលប្រេសឌីចេណាចាកម្ពុជាបានទទួលពីរព័ន្ធប្រតិភពលោកមួយគ្រឿងពីគណៈកម្មការរៀបចំពីព័រពិភពលោកក្នុងការិយាល័យពីព័រអន្តរជាតិ BIE លើផ្នែករចនាពុនលីជាតិបានល្អជាងគេនៅក្នុងសង្កាត់និរន្តរភាពក្នុងចំណោមប្រទេស ចំនួន45ដែលមានទីតាំងស្ថិតនៅក្នុងសង្កាត់នោះហើយដូច្នេះគឺជាលើកទី2ដែលកម្ពុជាមានកិត្តិយសបានទទួលពិនរវាងប្រាក់នេះបន្តពីបានទទួលពិនរវាងប្រាក់លើកដំបូងកាលពីចូលរួមពិព័រណ៍ពិភពលោកឆ្នាំ2015នៅក្នុងទីក្រុងមីឡង់ប្រទេសអ៊ីតាលីរដ្ឋមន្ត្រីប៉ាន់សស័កបានបន្តថាពិនរវាងនេះធ្វើឡើងតាមរយៈកិច្ចវេលំដម្លៃយ៉ាងសុក្រិតដែលផ្អែកទៅលើការរៀបចំតបតែងពលលិជាតិស្របតាមខ្លឹមសារនិងប្រធានប័ត្ររួមទាំងកំណត់ទៅតាមទំហំនិងប្រភេទពលលិជាតិ ដោយត្រូវឆ្លងកាត់អ្នកការវិដំណ័យផ្នែកលើតន្ត្រីភាពរួមចំនួន3គឺ1ស្ថាបត្យកម្មនិងទស្សនវិភាព2ការរចនាពលាជាតិនិង3ការបោះស្រាយប្រធានបទលោករដ្ឋមន្ត្រីបានបំពេញថាពីរវាន់នេះជាស្នាដៃមួយដែលមានតម្លៃជាប្រវត្តិសាស្ត្រហើយបានបញ្ជាក់ពីការទទួលស្គាល់មុខមាត់កម្ពុជានៅលើឆាកអន្តរជាតិនិងធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់កម្ពុជាបានល្បីល្បាញជាសកលតាមរយៈការរៀបចំនិងចូលរួមក្នុងព្រឹត្តិការណ៍គម្រិតពិភពលោកនានាព្រមទាំងនាំមក នៅមតនភិបជុនជាតិនៅក្នុងការចូលរួមពិព័រណ៍ពិភពលោក2020ឌូបៃក៏រំលឹកផងដែរថាកម្ពុជាធ្លាប់មានបដិសន្ធិនិងទទួលបានជោគជ័យចំនួន4លើករួចមកហើយនៅក្នុងការចូលរួមពិព័រណ៍ពិភពលោកចាប់តាំងពីឆ្នាំ2000រហូតដល់បច្ចុប្បន្នក្នុងនោះពិព័រណ៍ពិភពលោកឆ្នាំ2005នៅក្នុងទីក្រុងអាជីប្រទេសជប៉ុនពិព័រណ៍ពិភពលោកឆ្នាំ2010នៅក្នុងទីក្រុងស៊ិនហៃប្រទេសចិនពិព័រណ៍ពិភពលោក2015នៅក្នុងទីក្រុងមីឡង់ប្រទេសអ៊ីតាលីនិងពិព័រណ៍ពិភពលោក2020ឌូបៃ នៃសហភាពអារ៉ាប់រួមនឹងឆ្នាំ2025ខាងមុខដែលមានការអនុញ្ញាតពីរដ្ឋាភិបាលកម្ពុជានឹងចូលរួមពីពေါ်ពិភពលោក2025អូសាខាកាន់សៃជប៉ុនផងដែរកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្រង The Natural ស្រស់ស្រឡះធម្មជាតិ